បាទជំរាបសួរពុកម៉ែបងប្អូនបាទចឹងថ្ងៃនេះចង់បង្ហាញកូនក្តោបបាទថ្ងៃនេះអាយុរៀងច្រើនដែរឡើងក្រហមច្រាលពេញត្រង់ហើយថ្ងៃនេះថ្ងៃទី3ខែ1 2026ហើយចឹងកូនក្តោបអាយុរៀងច្រើនដែរចឹងសម្រាប់បទពិសោធន៍ខែតិចអញ្ចេះគឺបានន័យថាយើងអាស្មៅដែលយើងដាក់ហើយហ្នឹងយើងមិនបាច់សាវាចោលទេយើងទុកឲ្យនៅហ្នឹងហើយ តែសារស្មៅហ្នឹងឯងគឺជាជំរកសម្រាប់កូនក្រពជ្រកពេលដែលតិចឬក៏ពេលតែមេឃក្តៅខ្លាំងអញ្ចឹងដល់ពួកខែនេះព្រឹកតិចខ្លាំងថ្ងៃរៀងក្តៅខ្លាំងអញ្ចឹងអាស្មៅដែលយើងទុកចោលនេះគឺបាទជាជំរករបស់វាការពារតិចការពារក្តៅហើយមួយទៀតអាជំរកដែលយើងអត់សាចោលនេះគឺជួយបាទជួយក្រពយើងពេលដែលសក់ចឹងពេលសក់ទៅគឺក្រពអាចពួរនៅក្នុងហ្នឹងពេលដែលខ្លួនវាទន់ណាណាសក់ហើយគឺខ្លួនទន់ចឹងអាចពួរនៅក្នុងហ្នឹងការពារគ្នាវាស៊ីបានអញ្ចឹងស្មៅដែលយើងទុកនេះមានផលប្រយោជន៍ច្រើននៅខែត្រជាក់ហើយនឹងខែក្តៅខ្លាំងហើយនៅពេលដែលវាសក់បាទហើយសារនេះដាក់រៀងច្រើនបាទលិងក្រហមបាទហើយខែនេះខែ1ហើយសង្ឃឹមថាកាដូរបស់យើងនឹងឡើងថ្លៃមកវិញបន្ទាប់ពីសង្គ្រាម ព្រោះមួយរយៈនេះរឿយឃើញបងប្អូនយើងបង្ហោះមកតម្លៃអត់សូវល្អកន្លែងខ្លះអត់ទទួលទិញចូលអញ្ចឹងណាប៉ុន្តែបន្ទាប់ពីចប់សង្គ្រាមនេះទៅសង្ឃឹមថាចុងខែ1នេះអាចនឹងតម្លៃកាដូបរើបឡើងវិញតែសារកាដូបនេះខ្ញុំអាចនឹងតាន់នៅចុងខែ1បាទចុងចុងខែ1ឬក៏អាចថាពាក់កណ្ដាលខែ1បានយើងអាចចាប់បានព្រោះឥឡូវអាយុជាង10ថ្ងៃហើយជាងកាដូបចន្លោះពីអាយុ40 35ទៅ40ថ្ងៃយូរបំផុត42 43ថ្ងៃហ្នឹងយើងចាប់ហើយបាទអាយុ42ថ្ងៃហ្នឹងច្រើនពេកផងបាទជើងមុនសាមុនខ្ញុំចាប់អាយុ40 40ថ្ងៃបាទគឺខ្ញុំយកពងតែម្ដងពីរដងទៅខ្ញុំចាប់លក់បដ ாய் អញ្ចឹងអាយុវាគឺតែប៉ុណ្្នឹងឯងហើយវគ្គនេះរៀងច្រើនបាទដោយសារគម្រោងធ្វើពីរត្រង់ឥឡូវដាក់ចូលធ្វើមកត្រង់ដោយសារស្ថានភាពអត់សូវល្អទៅក៏សម្រេចចិត្តថាធ្វើតែមកត្រង់សិនចាំពេលស្ថានភាពត្រឡប់មកប្រកក្តីវិញបាទចាំបែកដាក់ពី3ត្រង់ហើយព្យាយាមដាំស្មៅដាំអីបានច្រើន